សិស្សបេលធីនីតិអេ99រូបចែករំលែកបទពិសោធន៍ដល់សិស្សថ្នាក់ទី12ដែលត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅព្រឹកថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2022សាលាបេលធីអន្តរជាតិបានរៀបចំពិធីសម្ដែងសម្ដាលនិងចែករំលែកបទពិសោធន៍សិក្សារបស់សិស្សបេលធីនីតិអេចំនួន99រូបជូនដល់សិស្សថ្នាក់ទី12ចំនួន1175នាក់ដែលត្រូវប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនាថ្ងៃទី5និងទី6ខែធ្នូឆ្នាំ2022ខាងមុខនេះពិធីនេះបានប្រព្រឹត្តទៅក្រោមអធិបតីដ៏ខ្ពង់ខ្ពស់អាយដាមបណ្ឌិតឌីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញស្ថាបនិកនិងជាអគ្គនាយកបេលធីក្រុមលោកប៊ុនឌីម៉ង់ប្រធានការិយាល័យចំណេះទូទៅបានដឹងថាបច្ចុប្បន្នសាលាបេលធីអន្តរជាតិមាន26សាខាក្នុងនោះ24សាខាកំពុងដំណើរការនិង2សាខាកំពុងសាងសង់ដែលមានបុគ្គលិកបម្រើការសរុបចំនួន2446នាក់នារី1008នាក់និងមានសិស្សានុសិស្សកំពុងសិក្សាសរុបចំនួន58184នាក់នារី29092នាក់គិតត្រឹមឆ្នាំសិក្សា2020-2021សាលាបេលធីអន្តរជាតិមានសិស្សថ្នាក់ទី12ដែលបានប្រឡងបញ្ចប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំនួន14838នាក់ក្នុងនោះជាប់ចំនួន12630នាក់ស្មើនឹង 85% និងទទួលបានសិស្សនីតិអេចំនួន211នាក់សិស្សពូកែទូទាំងរាជធានីចំនួន90នាក់និងទូទាំងប្រទេសចំនួន20នាក់ចំពោះសិស្សដែលបានប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនិងទទួលបានសញ្ញាបត្រចំនួន2មួយចេញដោយសាលាបេលធីអន្តរជាតិនិង2ចេញដោយក្រសួងអប់រំយុវជននិងកីឡាដែលត្រូវបានដាក់បញ្ចូលទៅក្នុង website របស់បេលធីដើម្បីទុកជាកលប្បវត្តសម្រាប់សិស្សគ្រប់រូបទាញយកប្រើប្រាស់ជាផ្លូវការផងដែរស្ថិតនៅក្នុងពិធីនេះដែរសិស្សនីតិអេចំនួន5រូបតំណាងឲ្យសិស្សនីតិអេទាំង99រូបបានចែករំលែកបទពិសោធន៍ជោគជ័យដែលមានកត្តារួមផ្សំសំខាន់សំខាន់ចំនួន4គឺ1កត្តាខ្លួនឯងត្រូវខិតខំសិក្សារៀនសូត្រនិងមានគោលដៅច្បាស់លាស់2កត្តាគ្រួសារមាតាបិតាផ្ដល់ឱកាសសិក្សានិងជំរុញលើកទឹកចិត្តបុត្រធីតា3កត្តាសាលាមានកម្មវិធីសិក្សាល្អល្អកម្មវិធីសិក្សាបន្ថែមទាំង9គ្រូមានសមត្ថភាពបទពិសោធន៍និងគរុកោសលព្រមទាំងមានបេលធីអេជាជំនួយស្មារតីក្នុងការសិក្សានិង4កត្តាសង្គមដោយសារប្រទេសជាតិមានសុខសន្តិភាពពេញលេញស្ថិរភាពនិងការអភិវឌ្ឍលើគ្រប់វិស័យក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនិងមានក្រសួងអប់រំយុវជននិងកីឡាជាសេនាធិការដែលធ្វើឲ្យសិស្សមានឱកាសបានរៀនសូត្រខ្ជាប់ខ្ជួនទៅតាមកម្មវិធីសិក្សារបស់ក្រសួងនិងសាលាបានដាក់ចុះក្នុងឱកាសនោះដែរអាយដាមបណ្ឌិតលីឆេងបានកោតសរសើរចំពោះសិស្សនីតិអេទាំង99រូបនិងសិស្សជ័យលាភីទាំងអស់ដែលបានយកចិត្តទុកដាក់ខិតខំរៀនសូត្រដាប់គ្រូបញ្ញុលគ្រប់បទបញ្ជាផ្ទៃក្នុងនិងមានវិន័យសិលធម៌និងគុណធម៌ល្អមិនបង្កផលលំបាកដល់គ្រួសារនិងសង្គមជាតិរហូតទទួលបានជោគជ័យនាពេលនេះជាពិសេសបានចែករំលែកបទពិសោធន៍ជោគជ័យរបស់ខ្លួនជូនដល់សិស្សប្អូនចំនួនក្រោយដើម្បីទុកសម្រាប់ត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនាពេលខាងមុខឯដំបណ្ឌិតក៏បានថ្លែងអំណរគុណចំពោះមាតាបិតានិងអាណាព្យាបាលសិស្សទាំងអស់ដែលបានផ្ដល់ឱកាសនិងជំរុញកូនកូនឲ្យសិក្សាបន្ថែមនៅផ្ទះធ្វើកិច្ចការផ្ទះនិងគោរពនៅវិន័យសាលាព្រមទាំងសហការយ៉ាងជិតស្និទ្ធជាមួយគណៈគ្រប់គ្រងនៅតាមបណ្ដាសាខានៃសាលាបេលធីអន្តរជាតិជាទីបញ្ចប់ឯកឧត្តមបណ្ឌិតបានប្រគល់លិខិតសរសើរនិងប្រាក់រង្វាន់ជូនទៅដល់សិស្សនីតិអេទាំង99រូបព្រមទាំងនាយកសាខានិងលោកគ្រូអ្នកគ្រូថ្នាក់ទី12ដែលមានស្នាដៃបង្រៀនសិស្សទទួលបាននីតិអេចំនួន169រូបនាពេលនោះផងដែរ TNM ទូលទោះអនឡាញនំបូគីនៅកម្ពុជា